បងអ្នកតថ្មើទៅត្រែងសម្រាបងអំទូឆ្លងទៅចំណាងខែជាបងអ្នកតថ្មើទៅត្រែងសម្រាបងអំទូឆ្លងទៅចំណាងខែជាបងណាត់ជួបនៅត្រង់ផ្លូវបែកចែកដំចម្លែកមេឃងងឹតភ្លៀងយាណាថាណាយាណាចែកដំចម្លែកមេឃងងឹតភ្លៀងបងចងទុកទុកមុខមាត់កំពង់ចន្ទ្រាពេញវងបងចងទុកទុកមុខមាត់កំពុងកាន់ត្រីពេញវងរាញាព្រៀងព្រៀងបងឮសូរភ្លេងតាទៅតាគ្នាត្រាប់តែព្រះនាងមានភ្ញៀវត្រៀបត្រាបាទព្រះនាងមានញើត្រៀបត្រាយThank you.
Thank you.